តឡែកព័ត៌មានមួយទៀតគឺក្រសួងអប់រំយុវជននិងកីឡាបានរៀបចំទិវាអប់រំកាយថ្នាក់ជាតិលើកទី5នៅឯខេត្តតាកែវដោយមានការសហការពីមន្ទីរអប់រំខេត្តតាកែវនាថ្ងៃ1មេសា2025នេះក្រសួងអប់រំយុវជននិងកីឡាបានរៀបចំពិធីអបអរសាទរទិវាអប់រំកាយថ្នាក់ជាតិលើកទី5ក្រោមប្រធានបទអប់រំកាយជាមូលដ្ឋានគ្រឹះនៃកីឡាពិធីនេះធ្វើឡើងនៅមជ្ឈមណ្ឌលគរុកោសល្យភូមិភាគខេត្តតាកែវដោយមានការចូលរួមពីឯកឧត្តមកែប៊ុនខៀងដែលជារដ្ឋលេខាធិការក្រសួងអប់រំឯកឧត្តមសាមឌីស៊ីវឌ្ឍនាដែលជារដ្ឋលេខាធិការក្រសួងអប់រំនិងលោកស្រីគៀសុភូដែលជាអភិបាលរងខេត្តនិងដែលមានការចូលរួមពីប្រតិភូថ្នាក់ដឹកនាំក្រសួងអប់រំប្រធានមន្ទីរអប់រំខេត្តតាកែវអស់លោកស្រីលោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សមកពី3សាលាក្នុងក្រុងដូនកែវនៅក្នុងការនោះលោកស្រីគៀសុភូដែលជាអភិបាលរងខេត្តបានសម្ដែងនឹងការស្វាគមន៍ចំពោះគណៈប្រតិភូនៃក្រសួងអប់រំដែលបានរៀបចំទិវាអប់រំកាយថ្នាក់ជាតិលើកទី5នៅលើទឹកដីនៃខេត្តតាកែវដែលបញ្ជាក់អំពីការយកចិត្តទុកដាក់ក្នុងការអភិវឌ្ឍវិស័យអប់រំពិសេសគឺសកម្មភាពអប់រំកាយនាំមកនូវសុខភាពសាមគ្គីភាពទាំងការសិក្សាទាំងការរស់នៅក្នុងសហគមន៍ដើម្បីឆ្ពោះទៅរកភាពរុងរឿងឯកឧត្តមកែប៊ុនខៀងដែលជារដ្ឋលេខាធិការក្រសួងអប់រំបានបញ្ជាក់ថាទិវានេះគឺដើម្បីបំផុសសកម្មភាពអប់រំកាយនិងកីឡាដល់សិស្សានុសិស្សនិងប្រជាពលរដ្ឋនៅតាមសហគមន៍ឲ្យចូលរួមហាត់ប្រាណនិងលេងកីឡាឲ្យបានគ្រប់គ្នាស្របតាមពាក្យស្លោកពលរដ្ឋម្នាក់លេងកីឡាមួយប្រភេទយ៉ាងតិចប្រចាំជីវិតដើម្បីលើកកម្ពស់វិស័យអប់រំកាយកាន់តែប្រសើរឡើងបន្ថែមទៀតក្រសួងបានដាក់បញ្ចូលមុខវិជ្ជាអប់រំកាយនិងកីឡាទៅក្នុងកម្មវិធីសិក្សានៅថ្នាក់បឋមដើម្បីសិស្សមានទម្លាប់លេងកីឡាពីថ្នាក់មូលដ្ឋានទៅព្រោះកីឡានាំមកនូវសុខភាពសាមគ្គីភាពបង្កើនប្រាជ្ញាស្មារតីចងចាំបានល្អនិងភាពសប្បាយរីករាយរួមគ្នាក្នុងសហគមន៍អាដាមរដ្ឋលេខាធិការក៏បានអំពាវនាវដល់ថ្នាក់ដឹកនាំមន្ទីរអប់រំខេត្តបន្តបំផុសចលនាកីឡាក្រៅម៉ោងឲ្យបានទូលំទូលាយនិងគាំទ្រចូលរួមសកម្មភាពអប់រំកាយនិងកីឡានៅតាមសាលានានាដើម្បីសម្រេចគោលដៅនៃជាតិដែលមានសុខភាពល្អសហការល្អនិងការអភិវឌ្ឍប្រកបដោយចីរភាព